ពិតជាមិនធម្មតាមែនគុនខ្មែរយើងនៅពេលបច្ចុប្បន្ននេះចាប់តាំងពីស្ថានីយ៍ទូរទស្សន៍ថោនបានខិតខំក្នុងការផ្សព្វផ្សាយនិងសហការជាមួយនឹងដៃគូអន្តរជាតិនៅតាមបណ្ដាប្រទេសមួយចំនួនពិសេសសង្វៀនធំធំកម្រិតពិភពលោកដែលបាននាំយកកីឡាករចូលមកគុនខ្មែរជាច្រើនចេញទៅប្រកួតនៅក្រៅប្រទេសនាំគុនខ្មែរនិងទង់ជាតិកម្ពុជាឲ្យឡើងខ្ពស់ត្រដែតគួរជាទីមោទនៈទទួលបានការសាទរពីមហាជនជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសក្រន្តែចុះពីលើយន្តហោះមិនទាន់ដល់ដីត្រួលផងសារក៏លោតមកថាមេធំនុកអៅសុំណាត់កីឡាករពេជ្រសបាត់ទុកហើយស្រេចនេះគឺជាសម្ដីរបស់លោកថូមីគីមដែលជាស្ថាបនិកប្រដាល់គុនខ្មែរប្រចាំស្ថានីយ៍ទូរទស្សន៍ថោននិងជាប្រធាន IPCC នៅប្រទេសកម្ពុជាដែលលោកបានបង្ហាញក្តីរីករាយជាខ្លាំងក្រោយពីឃើញគុនខ្មែរងើបស្មើមុខមាត់នៅលើសង្វៀនលំដាប់អន្តរជាតិជាច្រើន Gensberg លើកស្ទួយគុនខ្មែរឡើងដល់កម្រិតពិភពលោករួមសហការជាមួយនឹងស្ថានីយ៍ទូរទស្សន៍ថោននាំយកកីឡាករ3រូបទៅប្រកួតនៅសង្វៀនណុកអៅរបស់ជប៉ុនហើយបន្ទាប់ពីកីឡាករគុនខ្មែរពេជ្រសម្បត្តិផ្ដួលកីឡាករជប៉ុនគូមូរីរីយ៉ានៅទឹកទី3ក្នុងកម្មវិធីណុកអៅអិចគុនខ្មែរកាលពីថ្ងៃអាទិត្យចុងសប្ដាហ៍កន្លងទៅនេះនៅទីក្រុងតូក្យូប្រទេសជប៉ុនស្រាប់តែទទួលបានការចាប់អារម្មណ៍ពីអ្នកគ្រប់គ្រងកម្មវិធីរបស់ប្រទេសជប៉ុនជាខ្លាំងរហូតបន្តកក់ក្របីប្រៃគុនខ្មែរយើងរុកនេះនៅក្នុងចំនួនបន្ទាប់ទៀតនេះបង្ហាញអំពីភាពខ្លាំងមួយរបស់កីឡាករគុនខ្មែរយើងនាពេលបច្ចុប្បន្នក្រោយពីទទួលបានឱកាសតាមរយៈស្ថានីយ៍ទូរទស្សន៍ថោនគូជម្រាបផងដែរថាកីឡាករគុនខ្មែរយើងទាំង3រូបឈុតសេរីវ៉ាន់ថងអេអាមេរិនភូថងពេជ្រសម្បត្តិនិងប្រតិភូដឹកនាំកីឡាបានវិលត្រឡប់មកដល់មេតុប្រទេសវិញហើយកាលពីរាត្រីថ្ងៃទី5ខែសីហាយប់មិញនេះក្រោយពីបញ្ចប់បេសកកម្មយ៉ាងជោគជ័យក្នុងកម្មវិធីណុកអៅអេកគុនខ្មែរនៅប្រទេសជប៉ុនដែលមានការទៅទទួលយ៉ាងកក់ក្តៅពីសំណាក់ឯកឧត្តមវ៉ាសធានិងឯកឧត្តមខៅឆៃប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរក៏ដូចជាបងប្អូនអ្នកសារព័ត៌មានជាច្រើនរូបទៀតទៀត